ខណៈរដ្ឋាភិបាលចេញសារាចរណែនាំពីការឈប់សម្រាកនៅថ្ងៃបុណ្យចូលឆ្នាំខ្មែរខាងមុខតំណាងសហជីពសម្ដែងការព្រួយបារម្ភពីលទ្ធភាពនៃការឆ្លងជំងឺ COVID-19 ប្រសិនបើកម្មករសម្រុកធ្វើដំណើរទៅស្រុកកំណើតនៅតាមបណ្ដាខេត្តនានានៅក្នុងសារាចរណែនាំស្ដីពីការឈប់សម្រាកក្នុងពិធីបុណ្យចូលឆ្នាំខ្មែរចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី21ខែមីនារដ្ឋាភិបាលបានសម្រេចឲ្យកម្មកររោងចក្រកាត់ដេរដែលមានប្រមាណ80ម៉ឺននាក់អាចឈប់សម្រាកបាននៅពេលចូលឆ្នាំខ្មែរប្រសិនបើពួកគេចង់ប៉ុន្តែរដ្ឋាភិបាលបានផ្ដល់ជម្រើសចំនួន2ដល់នយោជិតនៃវិស័យឯកជនទៅតាមការស្រុះស្រួលគ្នារវាងនយោជកនៃរោងចក្រនីមួយៗជម្រើសទី1គឺឈប់សម្រាករយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14ដល់16ខែមេសាឆ្នាំ2021ហើយជម្រើសទី2គឺនយោជកត្រូវពិភាក្សាជាមួយគណៈកម្មការនយោជិតឲ្យបន្តធ្វើការងារជាធម្មតាដោយលើកការឈប់សម្រាករយៈពេល3ថ្ងៃទៅបូកបញ្ចូលពិធីបុណ្យភ្ជុំបិណ្ឌឬថ្ងៃឈប់សម្រាកណាមួយតាមការព្រមព្រៀងស្របតាមច្បាប់ការងារលោកប៉ាវស៊ីណាប្រធានសហជីពចលនាគណៈកម្មការកម្ពុជាបានឲ្យដឹងថាចំនួនអាចកើតមានរវាងគណៈកម្មការនិងនយោជកប្រសិនបើមិនមានការបញ្ជាក់ឲ្យបានច្បាស់សម្រាប់ពេលឈប់សម្រាកដោយលោកថាគណៈកម្មការមានទំនោរនឹងឈប់សម្រាកជាជាងទៅធ្វើការនៅអំឡុងពេលពិធីបុណ្យចូលឆ្នាំខ្មែរលោកបានថ្លែងនៅក្នុងសម្ដីដើមថាតែបើសិនជានៅក្នុងឱកាសនៃវិបត្តិនេះកូវីដនេះខ្ញុំមើលឃើញថាប្រសិនបើយើងមិនមានការកំណត់ច្បាស់លាស់ទីវាអាចនឹងបង្កទៅជាចំនួនហើយយើងដឹងហើយថាគណៈកម្មការនៅពេលទៅដល់ថ្ងៃឈប់ឬពេលដែលគាត់ទៅចរចាជាមួយថកែទៅចរចាអីនោះដើម្បីតើធ្វើការថ្ងៃបុណ្យឬក៏លើកទៅថ្ងៃក្រោយទៀតយ៉ាងម៉េចនោះខ្ញុំគិតថាគណៈកម្មការច្បាស់ណាស់គាត់នឹងជ្រើសរើសយកថ្ងៃឈប់សម្រាកឲ្យមេដឹកនាំសហជីពរូបនេះយល់ថារដ្ឋាភិបាលត្រូវបញ្ជាក់ឲ្យជាក់លាក់ជាជាងការផ្ដល់ជាជំរើសរវាងការឲ្យរោងចក្រដំណើរការឬផ្អាកដំណើរការលោកបានបន្តថាម្ចាស់រោងចក្រមានទំនោរមិនចង់ឲ្យគណៈកម្មការឈប់សម្រាកនោះទេព្រោះពួកគេខ្លាចគណៈកម្មការប្រឈមនឹងការឆ្លងជំងឺ COVID-19ដែលការនេះអាចបង្កជាការខាតបង់មកដល់រោងចក្រលោកបានបន្ថែមថាខ្ញុំមើលឃើញថាម្ចាស់រោងចក្រគ្រឹះគាត់បារម្ភដែរដូចគ្នាដែរប្រសិនបើរោងចក្រគាត់រកឃើញថាមានការឆ្លងទៅដល់បងប្អូនណាម្នាក់រោងចក្រគាត់ប្រឈមមុខនឹងការផ្អាកសកម្មភាពការងារអញ្ចឹងវាធ្វើឲ្យប៉ះពាល់ទៅដល់របបសកម្មរបស់គាត់នឹងការខាតបង់របស់គាត់កាលពីឆ្នាំមុនរដ្ឋាភិបាលបានលុបចោលការសម្រាកចូលឆ្នាំខ្មែរដោយឲ្យគណៈកម្មការធ្វើការនៅថ្ងៃឈប់សម្រាកដោយសារការបារម្ភខ្លាចឆ្លងជំងឺ COVID-19 លោកអាតធុនប្រធានសហភាពការងារកម្ពុជាបានមានប្រសាសន៍ថានៅក្នុងករណីគណៈកម្មការឈប់សម្រាកនៅអំឡុងពេលថ្ងៃបុណ្យចូលឆ្នាំខ្មែរបញ្ហាប្រឈមនឹងការឆ្លងជំងឺ COVID-19 អាចកើតមានឡើងដោយសារតែគណៈកម្មការធ្វើដំណើរទៅស្រុកកំណើតឬចូលរួមពិធីផ្សេងៗលោកបានថ្លែងថាវាប្រឈមបើសិនជាគាត់ជិះឡានឈ្នួលក្នុងចំនួនដូចច្រើនហើយគាត់មិនបានធ្វើអនាម័យឬក៏មានកម្រិតសុវត្ថិភាពវាអាចប្រឈមហ្នឹងហើយទៅកម្មវិធីបុណ្យផ្សេងៗពួកគាត់មិនបានពាក់ម៉ាស់ឬក៏លាងដៃឬក៏កម្រិតសុវត្ថិភាពវាអាចជាបញ្ហាប្រឈមលោកអាធុនបានបន្ថែមថាប្រសិនបើស្ថានភាពនៃការឆ្លងជំងឺ COVID-19 នៅកម្ពុជាមិនមានភាពស្រាក់ស្រាន្តនោះទេរដ្ឋាភិបាលគួរតែចាត់ចំណាត់ការតឹងរឹងជាងនេះដើម្បីទប់ស្កាត់ការឆ្លងជំងឺ COVID-19 ជាពិសេសនៅក្នុងចំណោមកម្មករនៅថ្ងៃអង្គារនេះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចេញសេចក្តីណែនាំស្ដីពីការអនុវត្តការឈប់សម្រាកអំឡុងពេលពិធីបុណ្យចូលឆ្នាំខ្មែរផងដែរសេចក្តីណែនាំបានលើកឡើងថាកម្មករអាចឈប់សម្រាកដោយមានប្រាក់ឈ្នួលក្នុងពិធីបុណ្យចូលឆ្នាំខ្មែររយៈពេល3ថ្ងៃសេចក្តីណែនាំក៏បានបញ្ជាក់ថាក្នុងករណីមិនអាចបញ្ឈប់សកម្មភាពអាជីវកម្មបានម្ចាស់រោងចក្រត្រូវរៀបចំបែងចែកឲ្យកម្មករនិយោជិតបានឈប់សម្រាកដោយផ្លាស់វេនគ្នាដើម្បីបញ្ជៀសការខូចប្រយោជន៍ដល់សាធារណជនឬការខូចដំណើរការរោងចក្រលោក Ken Lu អគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬ GMAC បានប្រាប់ VOA ថាការបន្តធ្វើការឬការឲ្យឈប់សម្រាកគឺអាស្រ័យទៅលើនយោជិតនៅតាមរោងចក្រនានាលោកបានថ្លែងនៅក្នុងសម្ដីដើមថាតែលើអត់ដល់ហ្នឹងគឺស៊ីតាមអលស៊ីសុងនៅសាគីមួយមួយដល់ឯនេះណាយើងអត់ដឹងថាកម្មកតវិសុងឈប់ឬក៏វាយូប្រមធ្វើការណាអត់ដឹងទេប៉ុន្តែចង់ជាថាសម្រាប់ខ្ញុំកាប់ដែរយើងបានសັບស្រាយណាត្រូវចូលណៃណងឲ្យសមាជិកទាំងអស់ហើយលោកបានឲ្យដឹងទៀតថាវាពាក់ព័ន្ធនឹងការសម្រុះសម្រួលគ្នារវាងគណៈកម្មការនិងម្ចាស់រោងចក្រដោយដែលបានចែងនៅក្នុងសារាចរលោកបានបញ្ជាក់ថា
រឿងតធ្វើការឬក៏ប្រឈប់អានឹងស៊ីសងនៅលើចំណុចទីណាចំណុចទី1មិនចាក់មានការងារធ្វើឬក៏អត់ទៅតែទៅតែមានការងារធ្វើខាងទីថាតែមកនិយាយព្រមទៅតែអត់អត់អាចបង្ខំធ្វើការទេពីរបស់ឆ្នៃបងបានប្រកាសពីឈប់ហើយយ៉ាងមានន័យថាយើងអត់អាចបង្ខំកម្មករធ្វើការបើសិនកម្មករទៅចង់ឈប់ត្រូវតែឲ្យគាត់ឈប់សម្រាប់គួររំលឹកផងដែរថាកាលពីខែមេសាឆ្នាំមុនរដ្ឋាភិបាលបានសម្រេចបិទការធ្វើដំណើរឆ្លងពីរាជធានីភ្នំពេញទៅខេត្តមួយចំនួនអំឡុងពេលមុននិងក្រោយពិធីបុណ្យចូលឆ្នាំខ្មែរដើម្បីកុំឲ្យកម្មករត្រឡប់ទៅស្រុកកំណើតដែលបំពានបំរាមរបស់រដ្ឋាភិបាលកម្មករដែលធ្វើដំណើរទៅស្រុកកំណើតអំឡុងពេលនោះត្រូវបានតម្រូវឲ្យធ្វើតេស្តរកជំងឺ COVID-19 និងធ្វើចតាល័យសាក់រយៈពេល14ថ្ងៃសហជីពអះអាងថាកម្មករមួយចំនួនក៏ត្រូវបានបញ្ឈប់ពីការងារផងដែរដោយសារពួកគេមិនបន្តធ្វើការដោយត្រឡប់ទៅស្រុកកំណើតបំពេញបំរាមរបស់រដ្ឋាភិបាលពីរាជធានីភ្នំពេញខ្ញុំដំសុភ័ក្របញ្ញា VOA